មេដឹកនាំឯកបកលោកហ៊ុនសែនថ្លែងក្នុងកិច្ចប្រជុំទីស្តីការគណៈរដ្ឋមន្ត្រីនៅថ្ងៃសុក្រនេះដោយសម្ដែងការខឹងសម្បារនឹងរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មលោកចោមប្រសិទ្ធដែលប្រាប់អ្នកសារព័ត៌មានពីរឿងអាស្រូវរបស់របបលោកលោកស្រីបន្ទោសលោកចោមប្រសិទ្ធថាមិនទាន់ផ្ដល់ព័ត៌មានឲ្យលោកផងបែជាហ៊ានប្រាប់អ្នកកសែតជុំវិញរឿងពលរដ្ឋពលទឹកស្លាប់នៅខេត្តក្រចេះដែលធ្វើឲ្យរបបលោកអាម៉ាស់មុខហើយទៅបានជាចាប់បាច់រឿងអខាអធិបាយនៅលើបញ្ហានេះបញ្ហារបស់ខេត្តនេះដែលបង្កើតឲ្យទៅជាចំនួនរវាងរដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីនៅក្នុងស្ថាប័នរាជរដ្ឋាភិបាលក្នុងពេលដែលប្រមុខរាជរដ្ឋាភិបាលមិនបានដែររៀបការឲ្យនយោបាយរដ្ឋមន្ត្រីក៏ប្រតែមិនតាន់ទៅដល់នយោបាយរដ្ឋមន្ត្រីគឺមិនរៀបការឲ្យអ្នកកសែតបាត់ទៅហើយបាទករណីពុលទឹកព្រែកទេនៅខេត្តក្រចេះកាលពីដើមខែឧសភាឆ្នាំ2018នេះបណ្ដាលឲ្យអ្នកភូមិចំនួន18អ្នកស្លាប់និងធ្លាក់ខ្លួនឈឺជិត300អ្នកក្រោយករណីនេះកើតឡើងភ្លាមក្រសួងសុខាភិបាលចេញសេចក្តីប្រកាសព័ត៌មានភ្លាមថាមូលហេតុបណ្ដាលឲ្យពលរដ្ឋពុលទឹកស្លាប់និងឈឺនោះគឺមកពីស្រាសផងនិងមកពីទឹកព្រែកទេនិងអូកគីមានសារធាតុគីមីថ្នាំសម្លាប់ស្មៅនិងថ្នាំសម្លាប់សត្វល្អិតផងក៏ប៉ុន្តែក្រោយមករដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មលោកចោមប្រសិទ្ធមានព័ត៌មានផ្សេងពីនេះដោយលោកប្រាប់អ្នកសារព័ត៌មានថាពួកការពុលនោះគឺកើតចេញពីសារធាតុគីមីមួយយ៉ាងឈ្មោះស៊ីយ៉ានីតដែលជាកាកសំណល់អាជីវកម្មរុករករ៉ែមាសនៅប៉ែកខាងលើនៃព្រៃទេដែលមានព្រំប្រទល់រវាងខេត្តមណ្ឌលគិរីនិងខេត្តក្រចេះរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលលោកសុយសែមឯនោះវិញក៏ចេញមកបដិសេធភ្លាមដែរលោកសុយសែមអះអាងថាករណីពុលស្លាប់របស់ពលរដ្ឋទាំងនោះពុំមានពាក់ព័ន្ធទៅនឹងសារធាតុស៊ីយ៉ានីតដោយការអះអាងរបស់លោកចោមប្រសិទ្ធនោះឡើយលោកថាការពុលស្លាប់នៅខេត្តក្រចេះកន្លងមកគឺបណ្ដាលមកពីពុលថ្នាំសម្លាប់សត្វល្អិតថ្នាំសម្លាប់ស្មៅបញ្ហានេះធ្វើឲ្យលោកហ៊ុនសែនប្រមានចង់ដករដ្ឋមន្ត្រីចេញពីតំណែងមុនការប្រមាននេះមួយថ្ងៃក្រសួងសុខាភិបាលក្រសួងឧស្សាហកម្មនិងសិប្បកម្មនិងក្រសួងរាយនិងធម្មពលទាំង3ក្រសួងនេះបានចេញសេចក្តីប្រកាសរួមគ្នាមួយថាការពុលទឹកនៅខេត្តក្រចេះបណ្ដាលមកពីស្រាសដែលមានលក់ឬផលិតនៅក្នុងមូលដ្ឋានដែលមានសារធាតុមេតានុលកម្រិតខ្ពស់ផងនិងទឹកព្រែកទេនិងអូកគីមានសារធាតុគីមីបណ្ដាលមកពីថ្នាំសម្លាប់ស្មៅនិងថ្នាំសម្លាប់សត្វល្អិតផងក៏ប៉ុន្តែសកម្មជនបរិស្ថានជនជាតិអេស្ប៉ាញលោក Alejandro González Davidson វិញចាត់ទុកសម្ដីរបស់មេដឹកនាំរបបក្រុងភ្នំពេញនេះថាគ្រាន់តែជាការធ្វើឲ្យពីរោះស្ដាប់ប៉ុណ្ណោះព្រោះរដ្ឋមន្ត្រី3រូបនោះមានកំហុសធំធេងណាស់ចំពោះប្រជាពលរដ្ឋដូច្នេះដើម្បីទទួលខុសត្រូវមិនត្រឹមតែដកហូតពួកគាត់ពីមុខតំណែងនោះទេគឺត្រូវផ្ដន់ទាទោសពួកគាត់តាមច្បាប់ថែមទៀតទើបស័ក្តិសមបាទសាលាដំបងរាជធានីភ្នំពេញអនុញ្ញាតឲ្យនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធការងារនិងសិទ្ធិមនុស្សនិងជាអតីតសមាជិកគណៈកម្មការបុណ្យសពលោកបណ្ឌិតកែមលីគឺលោកមឿនដុល្លារត្រឡប់ទៅផ្ទះវិញក្រោយការសាកសួរអស់រយៈពេលជិត1ម៉ោងអ្នកសម្របសម្រួលកម្មវិធីនៃអង្គការសង្ត្រាលលោកខុនថារ៉ូឲ្យដឹងថាការចូលខ្លួនរបស់លោកមឿនដុល្លារគឺតម្រូវតាមនីតិវិធីរបស់តុលាការដើម្បីបង្ការកុំឲ្យមានការចោទប្រកាន់លោកបន្តពីបទល្មើសផ្សេងទៀតតាក់ទងនឹងការមិនចូលខ្លួនលោកមឿនដុល្លារនិងអតីតសមាជិកគណៈកម្មការបុណ្យសពលោកបណ្ឌិតកែមលី2នាក់ទៀតគឺបដិជគុណប៊ុតប៊ុនទិញនិងលោកប៉ាងួនទៀងត្រូវបានតុលាការរបបលោកហ៊ុនសែនកោះហៅឲ្យចូលខ្លួនតាមពាក្យបណ្ដឹងរបស់ប្រធានគណៈបកដែលមិនសូវមានអ្នកគ្រប់គ្រងម្នាក់ពីបទរំលោភសេចក្តីទុកចិត្តលោកមឿនដុល្លារធ្លាប់អះអាងថាការចោទប្រកាន់ថាក្រុមគណៈកម្មការបុណ្យសពគេងយកបច្ច័យបុណ្យជារឿងអយុត្តិធម៌គណៈក្រុមគ្រួសារលោកបណ្ឌិតកែមលីក៏បញ្ជាក់ផ្ទាល់ថាមិនមានការកឹបគេងបច្ច័យបុណ្យសពនោះឡើយ
បាទលោកនៅនឹងជាទីមេត្រីតំណាងរាជគណៈបកសង្គ្រោះជាតិលោកអ៊ូចាន់រ៉តដែលរបបលោកហ៊ុនសែនរំលាយឲ្យអាស៊ីសេរីដឹងថាបានចាក់ចេញពីកម្ពុជាហើយនៅថ្ងៃទី25ឧសភានេះលោកថាមូលហេតុដែលធ្វើឲ្យលោកធ្វើដំណើរមកសហរដ្ឋអាមេរិកនៅពេលនេះគឺដើម្បីជួបជុំសហគមន៍ខ្មែរនៅសហរដ្ឋអាមេរិកលោកអ៊ូចាន់រ៉តគឺជាតំណាងរាជជាប់ឆ្នោតគណៈបកសង្គ្រោះជាតិតែម្នាក់ប៉ុណ្ណោះដែលបានធ្វើការទៀមទានៅក្នុងប្រទេសកម្ពុជាឲ្យដោះលែងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី12ឧសភាលោកអ៊ូចាន់រ៉តបានផ្អាកការទៀមទាដោយសារតែលោកថាពិបាកនឹងទទួលបានជោគជ័យណាស់លោកអ៊ូចាន់រ៉តនៅមិនទាន់ប្រាប់លំអិតពីផែនការរបស់លោកនៅឯក្រៅប្រទេសនៅឡើយទេបាទលោកនេនជីទីមេត្រីតំណាងរាស្ត្រដែលមកពេលនេះមានផែនការមកសហរដ្ឋអាមេរិកគឺលោកអ៊ូចាន់រ៉តហើយខ្ញុំបាទសុំទោសដែលអានច្រឡំអ៊ូចាន់រ៉តបាទតកតងនឹងករណីលោកកឹមសុខាដែរចៅក្រមសាលាដំបងរាជធានីភ្នំពេញលោកគីរិទ្ធីបានចេញដីកាកោះហៅលោកស៊ីភិរមអតីតប្រធានអង្គការសិទ្ធិលំនៅឋានដែលកំពុងតែភៀសខ្លួននៅសហរដ្ឋអាមេរិកក្នុងនាមជាសាក្សីឲ្យទៅបំភ្លឺពីដំណើររឿងពាក់ព័ន្ធនឹងសំណុំរឿងព្រំមទានរបស់លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដែលតុលាការចោទប្រកាន់ពីបទសន្តិទិភាពជាមួយបរទេសដោយការកោះហៅដែលចេញកាលពីថ្ងៃទី17ខែឧសភានេះបង្គាប់ឲ្យលោកស៊ីភិរមចូលខ្លួនទៅបំភ្លឺនៅសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី12ខែមិថុនាគឺខែក្រោយនេះនៅវេលាម៉ោង 8:30 នាទីព្រឹកលោកស៊ីភិរមគឺជាមនុស្សទី4ហើយដែលចៅក្រមសាលាដំបងកោះហៅទៅជាសាក្សីក្រៅពីលោកប៉ាងួនទៀងលោកមុំសណងដូនិងលោកឈឹមផលវិរុនមន្ត្រីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបាទក្រសួងព័ត៌មានព្រមានម្ចាស់ស្ថានីយ៍ទូរទស្សន៍ចាងវាងសារព័ត៌មាននិងម្ចាស់គេហទំព័រផ្សព្វផ្សាយទាំងអស់ជៀសវាងដកស្រង់ខ្លឹមសារជាអក្សរសំឡេងរូបភាពវីដេអូពីប្រភពនានាមកផ្សព្វផ្សាយឬផ្សាយបន្តដែលនាំឲ្យប៉ះពាល់ព្រះរាជកិត្តិយសរបស់ព្រះមហាក្សត្រនិងសន្តិសុខសង្គមលោកអុកប្រាថ្នារដ្ឋលេខាធិការក្រសួងព័ត៌មានបានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រសួងព័ត៌មានចេញផ្សាយនៅថ្ងៃសុក្រនេះក្រើនរំលឹកដល់ក្រុមអ្នកសារព័ត៌មានទាំងឡាយឲ្យគោរពវិជ្ជាជីវៈគោរពកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់បុគ្គលជាពិសេសដល់អង្គព្រះមហាក្សត្រដែលត្រូវការពារដោយរដ្ឋធម្មនុញ្ញលោកជំរឿនម្ចាស់ស្ថានីយ៍វិទ្យុទូរទស្សន៍ចាងវាងសារព័ត៌មាននិងម្ចាស់គេហទំព័រផ្សព្វផ្សាយទាំងអស់ឲ្យប្រុងប្រយ័ត្ននិងត្រួតពិនិត្យពិចារណាថ្លឹងថ្លែងឲ្យបានម៉ត់ចត់អំពីក្រមសីលធម៌វិជ្ជាជីវៈនិងទិដ្ឋភាពច្បាប់ដើម្បីជៀសវាងការដកស្រង់ខ្លឹមសារជាអក្សរសំឡេងរូបភាពវីដេអូពីប្រភពនានាមិនច្បាស់លាស់ទៅផ្សព្វផ្សាយឬផ្សាយបន្តដែលលោកថាបង្កឲ្យប៉ះពាល់ដល់សង្គមជាតិទាំងមូលកាលពីពេលថ្មីៗនេះអាជ្ញាធររបបលោកហ៊ុនសែនបានចាប់ឃុំខ្លួនមនុស្ស2នាក់ដោយចោទប្រកាន់ថាបានប្រមាថព្រះចេស្តាព្រះមហាក្សត្របានលោកនាយកទីមេត្រីទីស្តីការគណៈរដ្ឋមន្ត្រីពិភាក្សានឹងអនុម័តលើសេចក្តីព្រៀងច្បាប់ស្តីពីប្រាក់ឈ្នួលអបបរមាជាលើកដំបូងមិនធ្លាប់មានពីពេលកន្លងមកសេចក្តីប្រកាសព័ត៌មានរបស់ទីស្តីការគណៈរដ្ឋមន្ត្រីឲ្យដឹងថាសេចក្តីព្រៀងច្បាប់នេះមានគោលបំណងលើកកម្ពស់ជីវភាពរស់នៅសមរម្យថ្លៃថ្នូរបង្កើតឱកាសការងារនិងបង្កើនផលិតផលរបស់កម្មករនិយោជិតព្រមទាំងជំរុញឲ្យបរិយាកាសវិនិយោគកាន់តែប្រសើរប្រកបដោយភាពតាក់ទាញបាទជាបន្តទៅទៀតនេះខ្ញុំបាទមានបទសម្ភាសន៍តាមទូរស័ព្ទមួយជាមួយប្រធានសហភាពការងារកម្ពុជា CLC លោកអាធុនតាមប្រព័ន្ធ Skype ជុំវិញសេចក្តីព្រៀងច្បាប់ស្តីពីប្រាក់ឈ្នួលអបអបរមានេះដូចតទៅបាទសូមជម្រាបសួរលោកអាធុនបាទសូមជម្រាបសួរបាទបាទលោកអាធុនតើសេចក្តីព្រៀងច្បាប់នេះមានសារៈសំខាន់អីខ្លះទៅដល់កម្មករបាទតាមពិតទៅសេចក្តីព្រៀងច្បាប់នេះគឺជាសេចក្តីព្រៀងច្បាប់មួយដែលផ្ដោតទៅលើការកំណត់ប្រាក់ឈ្នួលអបអបរមាមិនមែនជាការកំណត់ប្រាក់ឈ្នួលទូទៅឬក៏កំណត់ប្រាក់ឈ្នួលសមរម្យទេហើយ
សេចក្តីព្រៀងច្បាប់នេះវាជាផ្នែកមួយដ៏សំខាន់ដើម្បីធ្វើឲ្យការរៀបចំនិងការកំណត់ប្រាក់ឈ្នួលអបអរមារបស់កម្មករនិយោជិតនៅវិស័យការងារនេះវាអាចបានប្រសើរបាទបាទតើលោកអធិជនខ្លួនឯងមានតួនាទីអីខ្លះដែរទេក្នុងការជំរុញឲ្យមានសេចក្តីព្រៀងច្បាប់នេះបាទតាមការពិតទៅគឺសេចក្តីព្រៀងច្បាប់នេះមិនមែនជាការស្ដារឡើងដោយសហជីពទេវាកន្លងមកប្រហែលជាលោកលោកស្រីបានដឹងហើយកាលពីឆ្នាំ2014បន្ទាប់ពីគណៈកម្មទូទាំងប្រទេសមកគឺខាងក្រមហ៊ុនក៏ដូចជាខាងសហជីពបានជជែកគ្នាអំពីការរៀបចំប្រាក់ឈ្នួលអបអបរមាហ្នឹងដែលមានកិច្ចព្រមព្រៀងមួយហើយពីពេលនោះបន្តដល់ពេលនេះហ្នឹងគឺយើងតែងតែជជែកគ្នាជួងតាមកិច្ចព្រមព្រៀងហ្នឹងហើយថ្មីៗនេះរដ្ឋាភិបាលបានរៀបចំអានេះទៅជាសេចក្តីព្រៀងច្បាប់ដែលយើងបានហៅថាទៅតែឆ្លងនៅទីក្រីការគណៈរដ្ឋមន្ត្រីនៅប្រកមិញនេះហើយសេចក្តីព្រៀងច្បាប់នេះចំពោះខ្ញុំផ្ទាល់ខ្ញុំគិតថាផ្នែកទី1ដែលខ្ញុំគិតថាវាជាគោលការណ៍មួយដែលពីមុនយើងជាកិច្ចព្រមព្រៀងឥឡូវវាទៅច្បាប់វាអាចនិយាយថាវាជាយន្តការមួយសម្រាប់ឲ្យវិស័យផ្សេងផ្សេងហ្នឹងមានឱកាសក្នុងការធ្វើការងារដែរប៉ុន្តែក្នុងសេចក្តីព្រៀងច្បាប់នេះក៏យើងមើលឃើញថាវាមានចំណុចមួយចំនួនដែលវាមានលក្ខណៈតឹងហើយរឹតបន្តឹងឬបន្ថយសិទ្ធិតំណាងរបស់កម្មករនឹងឬក៏ដាក់ទោសស្ទាន់ទៅដល់តំណាងកម្មករដែលអាចនឹងនៅក្នុងដំណើរការចរចាហ្នឹងវាមានចំណុចល្អវាមានចំណុចដែលផលប៉ះពាល់ផងដែរបាទបាទហើយតើប្រាក់ឈ្នួលដែលមាននៅក្នុងសេចក្តីព្រៀងច្បាប់អបអបរមានេះកំណត់ថាប្រមាណនេះខ្ញុំបាទនៅតែដូចជាមិនទាន់បានច្បាស់ពីចំណុចហ្នឹងបាទតាមពិតទៅកន្លងមកនៅប្រទេសកម្ពុជាយើងអត់ស្គាល់មានការកំណត់ប្រាក់ឈ្នួលអបអបរមាថ្នាក់ជាតិទេហើយយើងមានចាប់តាំងពីឆ្នាំ2001មកគឺយើងបានជជែកគ្នាគឺកំណត់ប្រាក់ឈ្នួលអបអបរមាទាបបំផុតនេះគឺសម្រាប់តែកម្មករកាត់ដេរទេចំណែកវិស័យសំណង់សេវាកម្មកសិកម្មវិស័យផ្សេងៗទៀតគឺស្រេចទៅលើនយោជកហើយកម្មករនយោជិតយើងរងនៅបញ្ហាច្រើនដែរហើយពេលបច្ចុប្បន្ននេះវិស័យកាត់ដេរនៅឆ្នាំ2017យើងគឺតែបញ្ចប់នឹងគឺថាប្រាក់ឈ្នួលអបអបរមានឹងគឺវាបានដំឡើងដោយមានការជជែកជឿថាគ្នាចុងក្រោយបាន$170នេះគឺជាស្ថានភាពឬក៏ដូចជាការវិវត្តនៃប្រាក់ឈ្នួលអបអបរមានៅក្នុងប្រទេសកម្ពុជាបាទបាទហើយតើប្រហែលជាប្រមាណទៅដែលតាមលោកគិតថាអាចនឹងគ្រប់គ្រាន់បើសិនជាយើងកំណត់ប្រាក់ឈ្នួលអបអបរមាបាទដែលសំរុំតាមពិតបើយើងមើលនៅក្នុងប្រទេសកម្ពុជាពេលបច្ចុប្បន្ននេះប្រាក់ឈ្នួលអបអបរមាដែលខាងសហជីពយើងបានស្នើឡើងយើងស្នើឡើងប្រហែលជា207អ្វីដែលយើងបានស្នើនៅក្នុងថ្ងៃឧបសភាកន្លងទៅហើយដោយសារតែនៅក្នុងប្រទេសកម្ពុជារបស់យើងនឹងវិស័យផ្សេងផ្សេងទៀតអត់ទាន់មានការកំណត់អញ្ចឹងខ្ញុំគិតថាបើសិនជាពេលបច្ចុប្បន្នបានរង្វង់ត្រឹម200នៃប្រាក់ឈ្នួលអបអបរមាបកកម្មកោបោកខែមអត្ថប្រយោជន៍ផ្សេងផ្សេងនឹងអាចនិយាយថាជំនាញឬក៏ទេតាមផលិតផលគាត់អាចនឹងបានជាង200ទៅ250ហ្នឹងហើយគេអាចរស់នៅភាសាជាងនេះប៉ុន្តែគាត់ថាពីបច្ចុប្បន្ននេះគឺប្រាក់ឈ្នួលអបអបរមាវាកម្រិតត្រឹមតែ170អញ្ចឹងវានៅមានបញ្ហាហ្នឹងហើយអ្វីដែលខ្ញុំចង់បាននោះគឺថាបើទោះបីជាកម្មកោកាត់ដេរបាន170ប៉ុន្តែនៅវិស័យផ្សេងផ្សេងហ្នឹងវិស័យមួយចំនួនហ្នឹងគឺថាកំណត់ប្រាក់ឈ្នួលនឹងស្រាច់ទៅលើនយោជកវាឲ្យធ្វើឲ្យចំនួនប្រាក់ឈ្នួលខ្លះហ្នឹង60 70ឬក៏ 80 90 ដុល្លារក៏មានដែរបើតាមយើងមើលទៅហ្នឹងហើយស្រាច់ទៅលើនយោជកផ្ដល់ឲ្យហើយមានការលម្អឲ្យផលកម្មករនឹងត្រូវធ្វើការថែមម៉ោងទៀតឬក៏ត្រូវធ្វើដើម្បីផ្ដល់សេវាកម្មឲ្យបន្ថែមដើម្បីបានលុយពីបុកបន្ថែមឲ្យទៅបានរហូតជាង100ទៅ200ដល់អាចធ្វើបានឧទាហរណ៍ដូចនៅខាងសភាគៀននេះក្រោយពីខ្ញុំពិនិត្យមើលទៅគឺនៅមានប្រាក់ឈ្នួលគោលប្រហែលជាត្រឹមតែ90ដុល្លារ100ដុល្លារនៅឡើយទេតែអ្នកដែលធ្វើការនៅតាមសន្តិការអីជាដើមដែលលោកមានប្រសាសន៍នេះលោកអាន់ថូនមានប្រសាសន៍នេះតើអត់អាចអត់រួមបញ្ចូលទៅនឹងរាប់ថាជាកម្មករដែរទេបានកម្មករកាត់ដេរនឹងមានកំណត់ប្រាក់ឈ្នួលអបអបរមានឹងផ្សេងហើយស្រាប់តែកម្មករដទៃទៀតធ្វើការតាមសំណងធ្វើការតាមសន្តិការដែលលោកមានប្រសាសន៍នេះវាទៅជាបានប្រាក់ខែតាមតែម្ចាស់ក្រុមហ៊ុនតាមតែតកែនឹងគេឲ្យតាមចិត្តរបស់គេទៅវិញប
ជាពិតជាគោលការណ៍គឺច្បាប់ការងារគឺគ្របដណ្ដប់ទៅលើជនទាំងឡាយណាដែលធ្វើការលើកលែងតែអ្នកដែលបម្រើការងារនៅតាមទូតឬក៏តាមយន្តហោះឬក៏បាល់ទេក្រៅពីហ្នឹងគឺថាគាត់នឹងត្រូវគ្របដណ្ដប់ទៅលើច្បាប់ការងារទាំងអស់បាទតែគាត់ថាការកំណត់ប្រាក់ឈ្នួលអបអបរមាកន្លងមកហ្នឹងគឺអត់ទាន់បានទៅដល់ពួកគាត់ទេហើយនេះបានជាសហជីពហើយតែទាមទារឲ្យខាងរដ្ឋាភិបាលហ្នឹងកំណត់ប្រាក់ឈ្នួលអបអបរមានឹងនៅតាមវិស័យផ្សេងៗឬក៏កំណត់ប្រាក់ឈ្នួលអបអបរមាប្រាក់ជាតិដើម្បីឲ្យខាងកម្មករនិយោជិតនឹងបានទទួលទាំងអស់បើនៅថាវិស័យណាក៏បានទទួលបានដែរប៉ុន្តែគាត់ថាយើងមិនទាន់ដំណើរការនេះបានជោគជ័យហើយថ្ងៃថ្មីនេះការបង្កើតចុះខាងលោកអធិជនវិញខាងលោកអធិជនវិញលោកគ្រប់គ្រប់ដណ្ដប់ដល់ពួកគាត់ដែរទេសហជីពលោកនេះតាមប្រទេសនៅក្នុងវិស័យកាត់ដេរគឺគ្របដណ្ដប់ប៉ុន្តែវិស័យផ្សេងៗទៀតគឺប្រាក់ឈ្នួលអបអបរមាអត់ទាន់គ្របដណ្ដប់ទេបាទបាទលោកអធិជនខ្លួនឯងដែលជាបណ្ដាញសហជីពនេះលោកគ្របដណ្ដប់ពួកគាត់ដែរទេដែលការពារសិទ្ធិរបស់ពួកគាត់ដែរទេបាទតាមប្រទេសបច្ចុប្បន្ន CLC គឺយើងមានសមាជិករហូតដល់8វិស័យហើយវិស័យដែលយើងគឺបានជោគជ័យគឺទៅតែវិស័យកាត់ដេរទេអញ្ចឹងយើងនឹងមានទូនាទីក្នុងការជួយជំរុញឲ្យមានការគិតគូរប្រាក់ឈ្នួលនឹងដល់វិស័យផ្សេងៗទៀតដែរបាទតើលោកឆ្លៀតឱកាសនៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចិត្តល្អមុនពេលរបស់ឆ្នោតនឹងទាមទារឲ្យមានការសម្រេចប្រាក់ឈ្នួលអបអរមាដល់ពួកអ្នកធ្វើការតាមសន្តាគារតាមការដ្ឋានសំណង់អីដែរទេបាទតាមពិតទៅគឺការកំណត់ឲ្យមានការស្នើមានប្រាក់ឈ្នួលអបអបរមាយើងបានស្នើប្រមាណឆ្នាំហើយហើយឆ្នាំនេះកាលថ្ងៃមុខសភាកន្លងទៅហ្នឹងគឺយើងបានលើកឡើងច្បាស់ណាស់ថាយើងស្នើឲ្យខាងរដ្ឋាភិបាលហ្នឹងគឺតែកំណត់ប្រាក់ឈ្នួលអបអបរមាឲ្យបានជាពិសេសគឺថាវិស័យខាងសំណង់ឬខាងសេវាកម្មឬកសិកម្មទៅរយៈពេលប៉ុន្មានជាតំបានទូទាំងប្រទេសអញ្ចឹងវិជាការស្នើសុំឬគឺវិជាការទាមទាររបស់ខាងសហជីពប៉ុន្តែគាត់ថាស្ថានភាពពិតដល់ពេលនេះគឺយើងមិនផ្អន់មានបានសញ្ញាអីថាគេនឹងកំណត់ទៅមុនបោះឆ្នោតឬក្រោយបោះឆ្នោតឲ្យច្បាស់ដែរបាទបាទអរគុណលោកអធិជនខ្ញុំបាទសូមអរគុណសូមជម្រាបលាទៅត្រឹមនេះបាទបាទបាទសូមអរគុណសូមជម្រាបលាបាទបាទលោកនេនជាទីមេត្រីខ្ញុំបាទសូមអភ័យទោសដែលយើងមិនបានចាក់ផ្សាយសក្តីសង្ខេបព័ត៌មានប្រចាំសប្តាហ៍ជូនលោកនេនងារឱកាសនេះពីព្រោះយើងមានកិច្ចសម្ភារផ្ទាល់ជាមួយបណ្ឌិតជគុណប៊ុតប៊ុនតិញហើយនឹងបណ្ឌិតជគុណប៊ុតប៊ុនធនក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះយើងក៏នឹងបង្ហោះសក្តីសង្ខេបព័ត៌មានប្រចាំសប្តាហ៍នេះនៅលើបណ្ដាញ YouTube ផងនៅលើបណ្ដាញសង្គម Facebook ផងបាទខ្ញុំគណៈសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់ទាំងពីរព្រះអង្គគណៈយើងបាញ់មិញនេះនៅក្នុងកម្មវិធីផ្សាយទូរទស្សន៍ VTU នេះបដិជគុណនូសងបានរៀបរាប់ខ្លះៗអំពីទស្សពិតរាជធរគឺមានន័យថាធរទាំង10យ៉ាងសម្រាប់អ្នកដឹកនាំនឹងប្រគុណម្ចាស់បានរៀបរាប់បាន5ហើយខ្ញុំកណាក៏កាត់ទៅខ្ញុំកណាស្ដាយណាស់ហើយសូមអភ័យទោសពីព្រោះថាពេលវេលាវាខ្លីពេកប្រគុណម្ចាស់បានរៀបរាប់បាន5ចំណុចហើយចំណុចទី1ខ្ញុំកណាមិនចាំអស់ពាក្យបាលីទេក៏ប៉ុន្តែជាពាក្យសម្រាប់ទី1គឺការធ្វើអភ័យទានទី2គឺសិលធរចរិយារបស់អ្នកដឹកនាំទី3ការចេះបរិច្ចាគទី4គឺការស្មោះត្រង់ការលះបង់ជាដើមហើយនឹងទី5គឺភាពទន់ភ្លន់ចុះទី6ទី7ទី8ទី9ទី10នឹងមានអីខ្លះហើយទី5នឹងប្រគុណម្ចាស់នូសងបានរៀបចំហើយថាលោកយុវរ៉ាន់ត្រេហ៊ុនសែនអត់មានទាំងអស់តើ5ទៀតនឹងអាចមានចំណុចណាខ្លះដែរទេប្រគុណម្ចាស់ទាំងពីរអង្គសូមចាប់ផ្ដើមពីប្រគុណម្ចាស់មុនបន្តិចមុនគេពោចំណុចពោថ្មបានអង្កេតឃើញអ្វីដែលយើងមើលទៅលើអរិយបទនយោបាយរដ្ឋផ្ទាល់តែម្ដងនឹងក្នុងធัวទាំង10របស់ស្ដេចនាយករដ្ឋមន្ត្រីបានធ្វើតិចតួចណាស់ចន្ទនពោជាឧទាហរណ៍ដោយរឿងការអយ្យភិយទានដែលព្រះអង្គបញ្ញាបតិពោនូសងបានលើកក៏អត់មានជាពិសេសរឿងនៃខុសឆ្គងរបស់នាយករដ្ឋមន្ត្រីនឹងក៏អត់មានភាពទន់ភ្លន់ម្ដងទន់ភ្លន់មានតែម្ដងគត់គឺពេលដែលចុះទៅជួបគីចង់បានសិលឹកឆ្នោតបើសិនជាគាត់មើលឃើញថាបរិវត្តតំបន់នោះជក់បរិយគាត់ជក់ដែរលីកកម៉ាគាត់លីដែរគាត់ធ្វើដូចណាគាត់ចេះគូពីផាសនាយករដ្ឋមន្ត្រីហ៊ុនសែនណាអ្នកណាធ្វើយ៉ាងម៉េចក៏ធ្វើអញ្ចឹងអញ្ចឹងបានថានាយករដ្ឋមន្ត្រីនេះនាយករដ្ឋមន្ត្រីគូពីមាននាយករដ្ឋមន្ត្រីពិតអីចឹងដែរបងហើយរឿងទី6ហ្នឹងគឺតបៈការដុតកិលេសគឺអោយចេះលះបង់កុំអោយជិបជំពាក់អីរឿងច្រើនចង់មានចង់បានតំណែងឯងហ្នឹងអោយកិលេសហ្នឹងវាថយចុះខ្លះទៅប៉ុន្តែនាយករដ្ឋមន្ត្រីយើងឃើញថាប្រវត្តិដើមរបស់គាត់ស្លេកខោក្លេហូបបាយនឹងកមែលចេញពីព្រីម៉ូគាត់ទន់ទាំងមានឆ្នាំដាំបាយផងនៅមកប្រជុំនៅប៉ារីសដាក់អង្គរពីខ្មែរមក
ហើយទៅដាំបាយនៅក្នុងសន្តាគារគេនឹងហុយផ្សេងអាលឹមរੂពេញសន្តាគារគេជាងនឹងហើយបើយើងមើលពីប្រវត្តិដើមប៉ុណ្ណឹងដល់ពេលឥឡូវនេះគឺសម្បូរបែបសម្បំណាស់ហើយក្នុងពេលដែល global witness រកឃើញថាតកូលគឺនឹងគឺជាគោលនេះមានចំនួនច្រើនជាងគេដល់ឆ្នាំ2018គឺធ្វើផ្កើនឹងពរដ្ឋខ្មែរគឺគឺទៅបើសម្ពោធឬក៏ថាលើងគេហាត់ឋានដល់ល្អខ្សឹមស្គមស្័យរបស់គាត់ណាទី2ទី3បងទី2ទី3របស់គាត់ច្រើនណាស់រឿងមិនអស់អានឹងអុយដឹងបងអានំអុយដឹងច្រើនជាងនុងទេហ្នឹងដឹងបងអញ្ចឹងយើងមើលទៅគម្លាតរវាងប្រជាពលរដ្ឋខ្មែរនិងនយោបាយរដ្ឋមន្ត្រីនឹងឃ្លាតខ្លាំងពេកពលរដ្ឋខ្មែររោផ្ទះនៅម្បានហើយយើងបានព្រឹកខ្វល់ល្ងាចប៉ុន្តែនយោបាយរដ្ឋមន្ត្រីវិញកិលេសពេញខ្លួនមិនអាត្មាមិនចង់អុយនយោបាយរដ្ឋមន្ត្រីនឹងខ្លាយទៅជាអ្នកដើរធ្វើទៀនទាំងអស់លះបងសេចក្តីសុខទាំងអស់នោះទេអូវាមានចំណេញណាស់ខ្លះប៉ុន្តែនយោបាយរដ្ឋមន្ត្រីយើងអត់មានចំណានពូហើយទី7គឺអាកោតធាងអាកោតធាងមានន័យអាកោតធាងមានន័យថាការមិនខឹងក្រោធប៉ុន្តែនយោបាយរដ្ឋមន្ត្រីសប្ងៃអុយតែមានវេទិកាទីណាដែលមានវេទិកាគឺជាទីដែលនយោបាយរដ្ឋមន្ត្រីខឹងក្រោធយោឧទាហរណ៍ពេលគាត់ជួបនិស្សិត 3-4 ម៉ឺននាក់ឬក៏ 2-3 ពឿននាក់ក្នុងការផ្ដល់សញ្ញាបត្របើតាមគូលការណ៍ទូនេតិជានាយករដ្ឋមន្ត្រីដើរទូនេតិជាសាស្ត្រាចារ្យបង្រៀនអេតព្រំដែនបង្រៀនគ្រប់ទីតាំងទាំងអស់ព្រោះយើងជាអ្នកដឹកនាំគេមើលឆាប់ឃើញនិយាយគេឆាប់លឺប៉ុន្តែក្នុងឱកាសដែលគាត់មានពេលវេលាឈរចំពោះមុខនិស្សិតបញ្ញវន្តគាត់បែរជាសាប់ព្រោះពូជខឹងក្រោធវាផ្ទុយពីគូលការណ៍ធួររបស់ស្ដេចខ្ញុំកណ្ណាក៏ធ្លាប់ឮគេនិយាយដែរថាអាណិតពលរដ្ឋខ្មែរអាណិតនិស្សិតទាំងអស់ណាស់ដែលត្រូវបខំចិត្តស្ដាប់ការខឹងក្រោធពីអសុរសរបស់លោកនាយករដ្ឋមន្ត្រីខ្ញុំព្រឹងពោបានឃើញអញ្ចឹងមែនហើយយើងសពថ្ងៃនេះយើងបារម្ភមែនទែនបារម្ភពីលដែលយើងបានឃើញគ្រប់ពូជខ្មែរពូជមកបាវចេញមកពូជស្អុយខ្លះហើយនឹងពូជខឹងក្រោធខ្លះចង់មាននេះថាដាំដុះខ្លះហើយនឹងមិនដុះភាគច្រើនបើបានតែដុះនោះដុះបែកខ្នែងដុះពោដុះឬសអញ្ចឹងទៅវាមិនដុះល្អវាមិនមានផ្លែផ្កាល្អចង់សំដៅថាការខំប្រឹងប្រែងសិក្សារៀនសូត្រនៅក្នុងថ្នាក់សកលវិទ្យាល័យ4ឆ្នាំក្រេបជញ្ជោះយកចំណេះដឹងថ្ងៃចុងក្រោយនេះការទទួលជ័យលាភីគឺជាការទទួលមនសិការជាការទទួលផ្លូវអប់រំការទទួលតំបន់មានល្អពីសកលវិទ្យាធិការនិងពីរដ្ឋមន្ត្រីក្តីពីនាយករដ្ឋមន្ត្រីក្តីប៉ុន្តែជ័យលាភី4ឆ្នាំបានមកវិញគឺការខឹងក្រោធដែលរៀនពីនាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីនេះជាសាស្ត្រាចារ្យស្អុយដូច្នេះកាលណាសម្ដីរបស់គាត់ពាក្យទូនមានតំបន់មានរបស់គាត់ចេញទៅឲ្យពរត់ស្អុយអញ្ចឹងបើសិនជាពូជខ្មែរខុសឆ្គងពូជខ្មែរវ័យម៉ែវ័យឪខ្លួនឯងពូជខ្មែរចាប់ដើមញៀនគ្រឿងញៀនសូមកុំបន្ទោសគ្រូកុំបន្ទោសសកលវិទ្យាល័យបន្ទោសនាយករដ្ឋមន្ត្រីដែលគាត់ទៅចែកនេះទីចុងក្រោយនោះចំណេះដឹងចុងក្រោយដែលទទួលបានពីនាយករដ្ឋមន្ត្រីគឺជាប្រមាថដោយពាក្យអគុឬតែក្នុងចែកសញ្ញាបត្រតាពាក្យអគុជាតិឬតែក្នុងថ្ងៃចែកសញ្ញាបត្រតើស្ដាប់សារថ្មីវិញឬអានឹងទាំងអស់មិនមានការចោទប្រកាន់នាយករដ្ឋមន្ត្រីដោយចេតនាណាមួយទេចំណើនពូប៉ុន្តែអាត្មាបានអង្កេតឃើញថាគាត់បានដើរឥរិយាបថប្រភេទនឹងមែនអញ្ចឹងយើងសោកស្ដាយណាស់ដែលនាយករដ្ឋមន្ត្រីមិនបានអប់រំចិត្តមិនមានធัวជាស្ដេចមានត្រឹមតែក្រមងារអគ្គមហាសេនាបតីដែលជួសម្ដេចអគ្គមហាសេនាបតីដែលជួប៉ុនធัวរបស់ស្ដេចដែលជួមិនដែលប្រើទេដែលជួប្រើតែធัวហឹងសាធัวខឹងក្រោតទេហើយទី8គឺអវិហឹងសាមានន័យថាអវិហឹងសាពោមានន័យថាកុំអោយបៀតបៀនកុំអោយឈ្នាននេះប៉ុន្តែមើលអរិយាបណ្ឌិតយុរន្ត្រីយើងសពថ្ងៃគ្រាន់តែគូប្រកួតដើម្បីយកប្រជាប្រិយភាពផ្ដល់ឱកាសឲ្យគេបានដឹកនាំប្រទេសដូចជាគណៈបកប្រឆាំងសំរងស៊ីនិងកឹមសុខាគូតែកុំបៀតបៀនគេបើគេមានលទ្ធភាពគេមានចំណេះដឹងគេមានបទពិសោធន៍សិលធម៌គេល្អជាងរូបគេស្អាតជាងឲ្យគេប្រកួតម្ដងទៅបើយើងយកតែរូបមកប្រៀបធៀបរវាងហ៊ុនសែននិងកឹមសុខាបើឲ្យមនុស្សទៅរឹសគេរឹសសំរងស៊ីហើយរូបមនុស្សពីរនាក់ហ្នឹងកុំទៅនិយាយពីរូបសម្បត្តិយើងនិយាយឲ្យកុំទៅនិយាយពីចរិយាសម្បត្តិនិងបញ្ញាសម្បត្តិយករូបសម្បត្តិទៅដាក់ក្នុងលក្ខណៈសម្បត្តិរបស់អ្នកដឹកនាំយករូបទៅដល់គេចាប់រកសំរងស៊ីហើយសរជាងតែជាងទៅស្អាតជាងតែជាងទៅគេមានអវិជ្ជាគ្រប់គ្រងអញ្ចឹងទៅនិយាយពីចរិយាសម្បត្តិបើទៅទិញប្លែនៅក្នុងផ្សារគេអង្គុយទិញបានល្អជាងអញ្ចឹងទៅគេរៀងស្វាហាប់ជាងអញ្ចឹងទៅទៅស្រោចផ្កាគេធ្វើដូចមែនទែនអញ្ចឹងទៅដល់ពេលគាត់ទៅស្រោចផ្កាដូចធ្វើលីងអញ្ចឹងយើងមើលទៅរូបសម្បត្តិរឹកណាស់ណាស់អានឹងវាគូពីពេបានស្មាតានយោរដ្ឋមន្ត្រីគូពីនោះណាមានជារដ្ឋមន្ត្រីពីតបើជឿលើនយោរដ្ឋមន្ត្រីគូពីក្តាសតបាទអាចបានផលអីទេដល់ពុសុមអធិស្ស្រ័យមើងថ្ងៃតែថ្ងៃនេះខ្ញុំមិនដឹងធ្វើម៉េចវារឿងត្រូវនិយាយថ្ងៃនេះទេថ្ងៃមុនក៏អញ្ចឹងដែរខ្ញុំពុញរិនពុអឺអាត្មាចង់ចម្រិនពោថាបើសិនជាយើងយកកតាទស្សពិតរាជធួរទាំង10នេះឬក៏ធួររបស់ស្ដេចទាំង10នេះមកប្រៀបធៀប
ចំណុចណាខ្លះដែលយើងអាចធ្វើបានយើងអាចលះបង់បាននាយករដ្ឋមន្ត្រីហ៊ុនសែនថ្មជឿថាមុខនេះគាត់អាចលះបង់បានព្រោះគាត់អាចបញ្ជាតឡាការគាត់លះបង់កតាទី1ធួទី1នឹងគឺទាននេះមានន័យថាការអយអយមានទានជាអមិសទាននិងអភិយទានអមិសទានការអយទ្រព្យសម្បត្តិអយលុយអយកាក់អីជាដើមធម្មទានគឺអយចំណេះដឹងពីលកើតតិចសញ្ញាបត្រគូគាត់អយធម្មទានប៉ុន្តែគាត់អយធម្មទានគាត់ទៅអយទុវិជាទៅវិញអាជីប្រមាណនឹងគេហៅថាទុវិជាដែរណាជាវិជាចំណេះដឹងអាក្រក់ទុច្ចរិតមិនគូអយគាត់អយមានន័យថាគាត់បានដើរហើយសភាវៈផ្លូវចិត្តដែលអាត្មាលើក្នុងវិជ្ជុនឹងថាគាត់វិលវល់មែនទេណាព្រោះរឿងទានដែលត្រូវអោយក៏ត្រូវអោយរឿងអីផ្សេងអញ្ចឹងហើយអភិយទានក៏អាចអោយបានខ្ពស់ជាងទីទី1ក៏អាចនិយាយជាមួយតុលាការបានអ្នកណាអ្នកណាក៏ដឹងដែរគ្រប់ពីលគ្រប់គ្នាដឹងថាបើសិនជានាយករដ្ឋមន្ត្រីក៏និយាយបលុយពាក្យថាខ្ញុំមិនសង្ឃឹមថាគឹមសុខាបាននៅក្រៅឃុំតុលាការអត់ហ៊ានកាត់ក្តីបើនាយករដ្ឋមន្ត្រីហាមឺតថាខ្ញុំជឿថានាយករដ្ឋអ្នកគឹមសុខាអាចនៅក្រៅឃុំបានមិនបាន10នាទីទេគឹមសុខានឹងត្រូវគេដឹកមកពីទៅពីងផ្លុងយ៉ាងលឿនបំផុតប៉ុន្តែអភិយទានរបស់គាត់ដោយប្រតិគុណបញ្ញាបតិពលលើកឡើងជាងអយទៅលើអង្គរាជដែលវៃតនាងរាជអយទៅលើអ្នកដែលខំវៃប្រជាពលរដ្ឋបានមិនត្រឹមតែអយអភិយទានមិនអយជាប់គុកប៉ុណ្ណោះទេប្រើប្រពន្ធរបស់គាត់នឹងអយយោលុយកាកបាតក្រហមយោមណយទៅអយអ្នកប្រឹងវៃគេឃើញវាដើរផ្ទុយពីរាជធានីដើរផ្ទុយពីទូនីតិរបស់អ្នកដឹកនាំអញ្ចឹងបានអាត្មាថាយើងវាអកុសលដែលបានស្ដាប់សាស្ត្រាចារ្យរៀងបេកបេកយើងបានស្ដាប់សាស្ត្រាចារ្យមានបញ្ញាមានចំណេះដឹងអុយទៅស្ដាប់មនុស្សបែកបែកអញ្ចឹងអោបណ្ឌិតឲ្យបែកតិចអាហ្នឹងបែកលឺពីអោបណ្ឌិតតិចអញ្ចឹងបានស្មានថាវាអកុសលដល់និស្សិតបញ្ញវន្តដល់ពលរដ្ឋខ្មែរដែលយើងបាននាយករដ្ឋមន្ត្រី30ឆ្នាំមិនដែលបានស្ដាប់ពាក្យព្រោះម្ដងណាគ្រប់ពេលក៏យើងស្ដាប់តែរឿងអញ្ចឹងឲ្យដល់ទៅជីពូជខ្មែរថាអន់ណាម៉េចបើអោនេះតំបន់មានអាណាព្យាបាលចេញមកបែបបៀតបៀនបែបហឹង្សាបែបច្រឡងខាមអត់មានអកតធៀងតតិចអកោធៀងមិនអុយខឹងក្រោតប៉ុនគិតគ្រប់ពីលហើយថ្មសុំសោកស្ដាយមែនទែនសុំធ្វើការអបអរសាទរដល់លោកចោមប្រសិទ្ធដែលហ៊ានបញ្ចេញស្នាដៃណាហ៊ានប្រាប់ការពិតហើយគិតនិយាយថារបាយការណ៍ដែលអាចទទួលយកបានគឺពុលស្រះសរចុះក្មេង 3-4 ឆ្នាំផឹកស្រាទេតើក្មេង 3-4 ឆ្នាំនឹងវាទទួលរងអំពើអាម៉ាស់នឹងអាយុធួយ៉ាងអាយុធិធួយ៉ាងដូចម្ដេចបើសិនជាពួកគាត់មិនមិនដែលបានសេពស្រាសអសេពគ្រឿងស្រវឹងម្ដងណាផងហើយគិតខ្លាយទៅជាអ្នកពុលស្លាប់ហើយបើមើលពីទំនួលខុសត្រូវរបស់អ្នកដែលនំរត់វិញពលរត់ស្លាប់ដល់18នាក់ហើយរបួសពុលទឹកនឹងរាប់រយនាក់បើសិនជានាយករដ្ឋមន្ត្រីនឹងល្អមានទំនួលខុសត្រូវមានធួទាំង10នេះណាគឺគាត់ដកមន្ត្រីចេញហើយខ្លួនគាត់នឹងក៏គាត់ធ្វើការសុំទោសចំពោះមុខវិជ្ជាប្រវត្តិមិនមែនត្រូវស្ដីបន្ទោសរដ្ឋមន្ត្រីដែលហ៊ាននិយាយការពិតទេប៉ុន្តែក្នុងសង្គមនយោបាយរដ្ឋមន្ត្រីខ្មែរសងាយបើពៀលលីលាអវិជ្ជាស្វាគមន៍ឲ្យនៅអង្គុយជាមួយបើហ៊ាននិយាយការពិតខ្លះបើមិនចាប់ដាក់គុកទេក៏រត់ចោលស្រុកអីចឹងដែរមិនដឹងពូហើយអាត្មាហៅគោរពមែនទែនពីអាត្មាជួបនយោបាយរដ្ឋមន្ត្រីមែនទេអាត្មាមានមនោសញ្ចេតនាចំពោះគាត់នយោបាយរដ្ឋមន្ត្រីនឹងអាត្មាដូចមានធួដូចគ្នាពីលខ្លះពីលជួបគ្នាគឺស្រក់ទឹកភ្នែកហើយញោមនាយករដ្ឋមន្ត្រីហ៊ុនសែននឹងមានស្រក់ទឹកភ្នែកទៅជួបមុខតែតាលើកទូរស័ព្ទយំបណ្ដោយជាមួយអាត្មាគាត់មានមនោសញ្ចេតនាជាមួយអាត្មាជាងមានតែចាប់ទូរស័ព្ទយំងងងដោយខ្មៅងើបអញ្ចឹងដូច្នេះយើងមើលទៅគាត់មានមនោសញ្ចេតនាប៉ុន្តែអាត្មាខំប្រឹងប្រើប្រាស់មនោសញ្ចេតនាល្អដើម្បីយំនឹងហេតុអីបានយំប្រគុណម្ចាស់នៅពេលដែលជួបប្រគុណម្ចាស់តាមទូរស័ព្ទនិយាយទៅដោយវាត្រូវរឿងគ្នាពេលខ្លះនិយាយយ៉ាងម៉េចខ្លះដែលធ្វើឲ្យគាត់យំបាននិយាយថាញោមខំប្រឹងកសាងប្រទេសជាតិទោះគីជាអខ្វាក់ក៏ញោមមិនខឹងទោះគីថាអបតជាតិក៏ញោមមិនខឹងញោមខំតស៊ូបានស្នាដៃល្អនឹងច្រើនមកហើយប៉ុន្តែស្នាដៃល្អរបស់ញោមមិនគួរជឿនឆ្លីនេតិចុងក្រោយទេឆ្នាំ2017នេះជានេតិមួយដែលញោមត្រូវធ្វើការសម្រេចចិត្តបើញោមប្រុសហ៊ានធ្វើការសម្រេចចិត្តត្រូវទូនេតិវិរិយជននឹងមាននៅក្នុងបេះដូងខ្មែរប៉ុន្តែបើនេតិចុងក្រោយញោមសម្រេចចុះខុសដោយចាប់គឹមសខាដាក់គុកនេះញោមអាចផ្លាស់ប្ដូរពីវិរិយជនទៅអក្រិតជនណាចំណិនពូគាត់ថាគាត់ត្រូវធ្វើអញ្ចឹងអាត្មាប្រឹក្សាយោបល់ជាមួយគាត់គាត់យំយែកដាក់អាត្មាចំណុចនេះគឺអត់មានអីគាត់យំមែនហើយបើមិនជឿចាក់សម្លេងគិតស្យុំមែនប្រគុណម្ចាស់បានថតសម្លេងទុកប្រហែលជាអាចមានអីក៏មិនដឹងតាមមើលណាពូអញ្ចឹងបានអាត្មាថាបានជជែករឿងល្អច្រើនណាស់ជាមួយគាត់ហើយអាត្មាពេញចិត្តនឹងជជែកជាមួយនាយករដ្ឋមន្ត្រីដើម្បីរកឱកាសប៉ុន្តែជំរឹះចុងក្រោយគឺស្ដាប់មើលទៅអេរិយាបទរបស់គាត់នឹងដូចជាបៀតបៀនខ្លាំងពេកសូម្បីតែមនុស្សដែលធ្លាប់សន្រក់ទឹកភ្នែកជាមួយនឹងគាត់អាត្មាធ្លាប់យំជាមួយគាត់មកក៏គូកណាស់កណាត់ជូតដៃនឹងគាត់ប្រើអស់ប្រមាណជូតទឹកភ្នែកគាត់គ្រាន់តែនិយាយជាមួយអាត្មាអាត្មាក៏មានអារម្មណ៍ក្តុកក្តួលយំមានថ្ងៃមួយយំតាំងពីស្រុកស្ទូងរហូតដល់កំពង់ថ្មយំតាមទូរស័ព្ទនិយាយតាំងពីស្រុកស្ទូងរហូតដល់កំពង់ថ្ម
ประเทศทำตึกพลิกตึกสมบูรณ์ทั้งหมดโดยที่เมียนเลียกันนะมุยฐานนั้นยูโรนไตรตัวเกื้อเราวีเดนยูโรนไตรเฟอร์ลอมาจนนุนคือสบายจัดปันเตเฮดเอ้ยบานในตีจงร้อยเกิดสำลับอารื่องรอบอกเกิดนั่งได้เกิดความประทึกบานเจริญน้อยนั่งยุ่มดำใบจังไอประกุนมาจ้าอันนัดหรือมุ้ยก็ยุ่มเจงปีแบดดงปิดประกุนมาจ้าในยุโรปไตรเกิดกูปีไตตะเปรียบรมรัตนโกศบันนักโคตมุ้ยในยุโรปไตรมถึงลิดได้ลิดได้กลุ่นเองในเปรียบยมรัตนเปรียบรมรัตนโกศยุ่มให้ลูกเธออย่างเงี้ยก็ไปชีพรุษชอบยุ่มให้คุณเซนอัดใจเธออันหนึ่งเพียงหาสัตว์ยงเกตมือต่อมือวิดโอจ้าโกเนยช่วยเอาพองเอาตะบันกี่เธอบ้าไปโกเนยลึกลิดได้ยังเต้ายุ่มลึกได้ปนน้องไปชีพรุษที่ได้ปองชอบยุ่มอันหนึ่งเกี่ยวกับเบ็ดมวยเด๋อได้ทาเพียงหาสัตว์เมียนบอร์มัยมันแต่ในยุโรปไตรก็ได้โยได้เธอโดยมหาสัตว์ได้กูปีเรื่องอ๋อมหาสัตว์เคยรู้สตีลปรังสตีลปรังไอ้ช่างเด๋อพวกเกิดสตีลฮานอยโดยสตีลปรังเยอะไงเนี่ยปกติจะทำในปีจนในเตี๊ยดตุสปฏิจิทวะปูจันเดินปูตุสปฏิจิพุทธีจองกรอยนั่งคือหล่อเหม็นเต็นคันเตยคันเตยโอ้ยเจ้าอัดทวนคลาเต้ากับโอ้ยกีปะไอ้บ้านปูยืนเนี่ยเดินเนื้อมนุษย์สาธารณะกี่ไอ้ท่าบ้านกี่ไอ้แก่บ้านยังเต้าปันแต่กวดอัดเด้ออัดเดลเมียนทัวคันเตยแต่ปะพอลประโยชน์บอกกวดมันเม้นปะแต่เรื่องพอลประโยชน์อยู่ใบสมใบปะพอลประโยชน์เศรษฐกิจบอกกวดอุตหะเฮ็ดไอ้บ้านเกิดเลือกเลี้ยงบุตรใส่หาเรื่องจุนชนามหินจุนชนามหินตะโกนรบออกเกินหุ่นโตหุ่นเจียหุ่นโจยนั่งสัตว์ตะโกนโปเนี่ยลุ่ยอ่อนหนึ่งไงเฮ้ยบาสันเนี่ยน้าเดลตะจั่วเครื่องหินจุยติงเครื่องหินขมุยเกิดโกนเกิดเจ้าว่าเกิดเมียนคันเกิดอ้อยอาพี่เตียนเกิดอ้อยกาลุยตู้ลุยปี้ปั้นแต่อ้อยนั่งเวคคอนะเวอัดเฉินเองตะเจี๊ยดซาขมันนะบ่เองจุยติงชนามหินเจ้าอันไงอ้อยลุยตู้ใบจับเจือบปนทะเนกีไอเดียอาพี่เตียนประเภทนั่งเวอบานไปย่อยจันดันโปไอ้ปันแต่บ้านได้จมพัวเนี่ยนาเดลคอมปรังเธอกาอุตหอทมากรุณตัดดำเดิมเฉินเนื้อมลุกาเปียพอลประโยชน์เจียดยังมูลคือปรีเฉินจำบ้าจับปัทมาเตยปีลทมาเตาเปรียบเฮียเฮ็ดไอ้บ้านจำเป็นจูนเหมือนไตรต้องเอาหนึ่งตีจับปัทมาจับนึงบ่ทายยังห้อยนะกรมอวิเมียนทั่วน้องคลุนคละเหมือนไตรระบอกคลุนนึงก็เมียนมีตาอ้อยตึกกับธรรมชาติมาดอบเอ้ว่าชื่อนุ่มก็ส้มตอนนุ่มก็บ้านเอ้ว่าเหมือนอ้อยนุ่มเหมือนอ้อยเพาะติดนะวิสาห้าวยงคุณลุงตอนปนนั่งยืนเดินโบน้องเมียนเมียนคันไตให้ตีดอบนั่งคืออาวิรูอาวิรูธนะเมียนนี่ถ้าโป้เมียนนี่ถ้ากามันเธอข้อปนแต่อาวิได้ตึงเวอร์นิยมดนตรีเฟอร์สองไงบัดเฟอร์ดอบเต้ามุยเฟอร์เต้ามุยบัดสันโดยสมาเลือกน้องวิจูอซีเสร็จเฟอร์เต้ามุยคือจุ่มรุ่งอ้อยปูรุษแปลประสิทธิ์บอกลุ่นใบตบชนนเดปนน่ะเธอข้อกันเรียมอ้อยกี้กันมาจีปะเฟอร์ข้อจุ่มรุ่งอ้อยกี้ตัวตูลเธอเจี๊ยสมาชิกระบกคณะปะเธอเขากันเรียมปวดรวดหนึ่งจอดประกันเนี่ยหน้าแดมเมียนเนกาหนึ่งประจุมนื้อหนึ่งสิทธิในยูไบระบกลุนเขาจอดคีตามโมบิการคณะปะไปช่างเตี๊ยบังเขยอันนั้นไงเธอเขาในยูดนตรีเจงมากระลาโมเคยยืมมือตะเคยทำเวียโดยจุมนู้นได้เต้าใบยืมเรือบมันบานปันแต่ใบจุมนู้นเขาได้ในยูดนตรีทำไมยืมบานเธอเรือบบานกรุบอย่างใช่ได้เกิดเจงโมยืมเรือบกันปันเต็มปืนออร์บอนยูโรนไตร30ชั่นนำเชียงเรือบตื้อเต็มเหมือนบานปันเต็มธรรมะสมอ้อยคุณสมบัติในยูโรนไตรเรือบบานมุ้ยคือเกิดอายเป็นจบสังเกียมรำไรพิธีขนมเขียดสักลุ่นเองเกิดอายเฟอร์อ้อยสังกุมขมเณรนั่งเหมือนเมียนกาประปรสังเกียมสายจิตทำไมเลงวิ่งเหมือนโยกาจะบังขณีนั่งเขียดอมนอสไรปัญหาปฏิจิตเฮยวิได้ชี้สนะได้ทมมุ้ยติดคือเกิดอายกระดับไหนบานอยู่เนี่ยเมียนจำแนกดึงเนี่ยเมียนสัญญาบัตรปุ๊บมันไอเธอโดนยูโรนไตรบานนี่อันนี้เจสนาได้มุ้ยได้ตรากรสเซอร์ปั้นแต่ทำมามือเคยจำหนึ่งต้นซอยระบบปัญญาชวนระบบปัญญาเวิร์นปัญญาชวนบ่เคยชวนเปลี่ยนเธอเข้าซอยจัดอภัยให้เดินเชงมันต่ออันนั้นปั้นแต่บ่ชวนเปลี่ยนวิ่งบ่เธอเข้าป่าไปย้อยอันสำหรับโจรอันปรังต่อตะมุกติดโดยฉะนั้นส้มอ้อยปัญญาชวนโดเอริยาบอดนองกาคืดส้มออยรินโซดมือจุ่มน้อยซอยรบปัญญาชวนเตนเอาเลยนะเนี่ยเจ๊ดังจุ่มน้อยซอยรบเนี่ยเจ๊ดังเอาเลยนะจุ่มน้อยซอยรบเนี่ยเจ๊ดังคือมันเห็นได้จมูกชวนเดลเขลโคยหรือก่อนเนี่ยเดลเมียนสมัติเพียบตีเชียงคลุนโปรคลายโคยเครดิตปนแต่ปุชวนอาวิเชียหรือกระทั่งชวนสามัญเทอมอะไรตูอองโดยนิยรนตรีฮุนเซนอากรออาโคยอาเปียอากับสำหรับอินาก็โยมโนกเบคลุนต่างอ่ะปลุกดำใบเปล่าให้เกิดเจ๊ปฏิเนียนาเจ๊สำหรับเปล่าสำหรับเนี่ยนายเจ๊จับดักกุ๊กเปรย์เจ๊จับดักกุ๊กเนี่ยนายเจ๊จีลูกอ้อยหามจีลูกนายเจ๊ไว้ลูกอ้อยไว้ลูกนายเจ๊เตือดบาดอ้อยเตือดบาดเธอบานกรุ๊ปอย่างจุ่มเนี่ยอย่างหนึ่งจังบันทาเบอร์ปรีบเทปปัญญาชวนให้หนึ่งนิยโรนไตร
ជំនាញនយោបាយរដ្ឋមន្ត្រីវាចេះច្រើនជាងពួកបណ្ឌិតពួកបណ្ឌិតក្រៅពីថាសម្ដេចធ្វើត្រូវហើយអាវីដែលសម្ដេចធ្វើជោគជ័យហើយនយោបាយចុងក្រោយរបស់សម្ដេចធ្វើត្រូវហើយដោយមិនសោទូចប្រសើរជាដើមហ្នឹងដល់ប្រសើរចុះផ្សើឡើងបានវីឡាមួយប្រសើរចុះផ្សើឡើងបានឡានមួយតើអាតាំងខ្លួនជាបណ្ឌិតមិនហ៊ានធ្វើអំពើអាក្រក់មិនហ៊ានដើរតាមបញ្ញាអីជួនខ្សោយហ្នឹងវាដល់ពេលទៅស៊ីសំណូកសូប៉ាន់អាណាខុសជាងបើអាត្មានេះមិនហ៊ានប្រើសមត្ថភាពរបស់ខ្លួនឯងមានសញ្ញាបត្របណ្ឌិតពាកទុកឲ្យមូសមើឬក៏ពាកទុកឲ្យរែងពីងពីងធ្វើសម្បុកមើអានឹងអន់បើសិនបញ្ញាជនមានចំណេះដឹងគូតចេះ challenge ចេះប្រកួតចេះថានយោបាយរដ្ឋមន្ត្រីខ្លះអោះហ៊ានថាហ៊ានអីខ្លះក្នុងនាមយើងជាបណ្ឌិតណាប៉ុន្តែក្នុងទីស្តីការគណៈរដ្ឋមន្ត្រីហ៊ុនសែនសប្តាហ៍ថ្ងៃនេះណាបណ្ឌិតបើចាប់មកចងចងអត់អស់ឲ្យមួយថ្ងៃចង3ថ្ងៃបានអស់ច្រើនណាស់បណ្ឌិតប៉ុន្តែសួរហ៊ានប្រាប់ផ្លូវឲ្យហ៊ុនសែនដើរឬផ្លូវមួយត្រូវអត់ហ៊ានទេចំណានពូដូច្នេះមកពីបញ្ញាជួនមិនហ៊ានហាមឃាត់ជួនដែលអវិជ្ជាទេដែលធ្វើឲ្យជួនអវិជ្ជាឡើងកលខ្លាញ់អ្នកកាន់ណៃ30ឆ្នាំចំណានពូដូច្នេះការដែលទទួលកុសត្រូវនឹងមិនមែនតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លួនឯងទេដែលអ្នកនៅជុំវិញអ្នកតែស្គរនឹងក៏មានកំហុសទទួលកុសត្រូវដែរខ្ញុំកណាសូមអរគុណដែលប្រគុណម្ចាស់បានរៀបរាប់បន្ថែមទៀតនៅលក្ខណៈទាំង5ទៀតឬធរទាំង5ប្រការទៀតបន្ថែមពីលើប្រគុណម្ចាស់នូសងអមាញ់មិញនេះឥឡូវនេះខ្ញុំកណាចង់ងាកមកប្រគុណម្ចាស់រੂបុនធនវិញម្ដងប្រគុណម្ចាស់ទាំង3ព្រះអង្គនឹងគឺមកជួបជុំគ្នាពីគ្រប់ទ្វីបនឹងពីព្រះអង្គនឹងមុនមកពីប្រទេសបារាំងប្រលិជ្ជគុណនូសងមកពីប្រទេសអូស្ត្រាលីហើយប្រគុណម្ចាស់ជាអ្នកមកពីប្រទេសកម្ពុជាមុនមកពីប្រទេសកម្ពុជាហើយនៅសហរដ្ឋអាមេរិកនេះដើរធ្វើធម្មសាកាឆាអប់រំស្មារតីសហគមន៍ខ្មែរនៅពេលនេះមកដល់ពេលនេះនឹងបានជោគជ័យប្រពន្ធណាបានការទទួលយល់ដឹងប៉ុណ្ណាដែរហើយប្រគុណម្ចាស់សូមថ្វាយបង្គំចំពោះព្រះមហាថៃគ្រប់ព្រះអង្គសូមចម្រើនពរញោមញាតិទាំងអស់ដែលកំពុងទៅតាមដានវត្តយុអតុលទោះអាស៊ីសេរីហើយសូមចម្រើនពរញោមការធ្វើធម្មសាកាឆាបើសិនជាយើងបន្តឲ្យកាន់តែច្រើនទៅយើងសង្ឃឹមថានឹងមានការទទួលបានផលច្រើនចម្រើនពរព្រោះប្រទេសខ្មែរយើងជាប្រទេសកាន់ពុទ្ធសាសនាហើយអ្វីដែលយើងខុសឆ្គងកន្លងមកយើងសង្កេតឃើញថាពុទ្ធសាសនាដល់ទូនាទីមួយมันបានបំពេញកាតព្វកិច្ចដើម្បីយុត្តិធម៌សង្គមទេបងប៉ុន្តែរយៈពេលដែលយើងធ្វើធម្មសក្ការៈនៅសហរដ្ឋអាមេរិកនេះយើងបានឆ្លុះបង្ហាញពីសកម្មភាពរបស់ព្រះសម្មាសម្ពុទ្ធហើយធៀបជាមួយនឹងសង្គមសហរដ្ឋអាមេរិកបច្ចុប្បន្ននឹងឃើញថាព្រះសម្មាសម្ពុទ្ធព្រះអង្គបានបំពេញទូនាទីក្នុងនាមជាអ្នកស្ថាបនិកពុទ្ធសាសនាក្នុងនាមជាអ្នកទូលមានប្រៀនប្រដៅមនុស្សគឺថាដើម្បីសេរីភាពតម្លៃយុត្តិធម៌តម្លៃការរស់នៅក្នុងសង្គមជាឧទាហរណ៍មួយដែលយើងអាចទាញជាឧទាហរណ៍បានព្រះសម្មាសម្ពុទ្ធព្រះអង្គមានពុទ្ធិកាថាទូនាទីព្រះអង្គជាព្រះនេះវាមិនមែនជាកម្មសិទ្ធិផ្ដាច់មុខរបស់ព្រះអង្គទេបងហើយក្នុងចំណុចនេះចំពោះសហរដ្ឋអាមេរិកគេបានដូរប្រធានាធិបតីរហូតមកដល់ឥឡូវនេះគឺជាង40ប្រធានាធិបតីហើយបានន័យថាទូនាទីជាប្រធានាធិបតីវាមិនមែនជាកម្មសិទ្ធិផ្ដាច់មុខតពូជពីបកគលណាទេបងហើយរឿងហ្នឹងយើងអាចឆ្លុះទៅសង្គមខ្មែរយើងបច្ចុប្បន្នហ្នឹងគឺថាបើសិនជាមេដឹកនាំខ្មែរយកគំរូតាមព្រះពុទ្ធក្នុងនាមជាអ្នកកាន់ពុទ្ធសាសនាទទួលមរតកធម៌របស់ព្រះអង្គជាង2000ឆ្នាំមកហើយมันគួរនឹងគឺថាប្រកាន់នីតិប្រកាន់ទូនីតិថាតំណែងជារដ្ឋមន្ត្រីនឹងគឺមានតែអញហើយបងគណាគឺថាមនុស្សដែលមានសមត្ថភាពកូនចៅខ្មែរចំនួនក្រោយហើយសម្បត្តិគឺទូនីតិជាប្រធានជានាយករដ្ឋមន្ត្រីនឹងវាជាសម្បត្តិរបស់ប្រជាប្រដ្ឋខ្មែរហើយទុកដាក់នីតិនឹងឲ្យទូនីតិនឹងឲ្យខ្មែរយើងចូលមកប្រកួតប្រជែងបងយើងបាននិយាយក្នុងរឿងហ្នឹងហើយតម្លៃមួយទៀតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បង្ហាញប្រធររបស់ព្រះអង្គវាមាន3ជ្រុងបងមានលក្ខណៈយើងអាចនិយាយថាប្រសូតជាលក្ខណៈការទូតបែបទន់ភ្លន់ហើយលក្ខណៈវិន័យវាសំដៅទៅលើច្បាប់ការអនុវត្តច្បាប់ការអនុវត្តច្បាប់គឺនិយាយពីរឿងភាពត្រឹមត្រូវយុត្តិធម៌ចម្រើនពរឧទាហរណ៍ដូចយើងបោះឆ្នោតក្នុងប្រទេសខ្មែរយើងបច្ចុប្បន្នហ្នឹងយើងអាចយកធម៌យកវិន័យរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងទៅ apply ទៅឆ្លុះបញ្ចាំងមើលក្នុងសង្គមខ្មែរយើងតម្លៃយុត្តិធម៌ចម្រើនពរការប្រកួតប្រជែងដោយស្មារតីហើយព្រះសម្មាសម្ពុទ្ធនៃយើងហ្នឹងព្រះអង្គជាគណៈសង្ឃប៉ុន្តែគណៈសង្ឃក្នុងសម័យព្រះអង្គក៏ប្រកួតប្រជែងជាមួយនឹងគណៈសាសនាគណៈសង្ឃដទៃទៀតដែរបើដោយថាសាសនាផ្សេងៗទៀតហ្នឹង
ចឹងតួនាទីរបស់ព្រះអង្គគឺព្រះអង្គសម្ដែងការពិតនិយាយការពិតដោយធម៌លោកនិយាយថាសតាញ់ជាធម៌មូលអ្នកចរាំងឧបេតិគឺធម៌របស់សពបរោះសេចក្តីល្អរបស់សពបរោះមិនសាបសូន្យទេបើកាលណាក្នុងសង្គមមួយនិយាយពីរឿងសេចក្តីល្អនិយាយពីរឿងមេត្តាធម៌និយាយពីរឿងតម្លៃសិលធម៌តម្លៃជីវិតហ្នឹងគឺមិនសាបសូន្យនឹងជោគជ័យហើយប៉ុន្តែសង្គមខ្មែរយើងលោកយុរ៉ាមត្រីគឺលោកខ្លាចសេចក្តីពិតអញ្ចឹងហើយបានលោកបិទបណ្ដាញផ្សព្វផ្សាយព័ត៌មានឯករាជ្យជាច្រើននៅក្នុងស្រុកខ្មែរយើងនឹងហើយបិទសកម្មភាពសកម្មជនរបស់គណៈបកប្រឆាំងនឹងដោយសារអីដោយសារតួអង្គគណៈបកប្រឆាំងជាតួអង្គនិយាយការពិតហើយបើនិយាយការពិតគឺវាជាកាតព្វកិច្ចជាភារៈជាតួនាទីរបស់សាសនានឹងហើយដែលប្រសង់ត្រូវនិយាយការពិតដូចក្នុងធម៌លោកនិយាយថាសន្តិទ្ធិកោគឺដឹងពិតឃើញពិតដោយខ្លួនឯងទូនទីរបស់ព្រះអង្គក្នុងសម័យកាលរបស់ព្រះអង្គគង់នៅព្រះអង្គនិយាយការពិតពីសង្គមជាតិនិយាយការពិតពីតម្លៃគោលនយោបាយធម៌របស់ព្រះអង្គទៅហើយទុកឲ្យពលរដ្ឋជាអ្នកសម្រេចចិត្តតែនឹងហើយដែលត្រូវឈ្នានជាមួយនឹងប្រជាធិបតេយ្យក្នុងសហរដ្ឋអាមេរិកនឹងអញ្ចឹងឆ្លោះមកការដែលយើងធ្វើធម្មសាគឆានៅសហរដ្ឋអាមេរិកនឹងយើងឃើញថាយើងអាចប្រៀបផ្ទឹមទៅប្រជាពលរដ្ឋគាត់ងាយយល់ព្រោះញាតិញោមនៅសហរដ្ឋអាមេរិកនឹងងាយយល់ណាស់ចម្រើនពរងាយយល់ដល់ថាបេក្ខជនប្រធានាធិបតីគេអាចធ្វើការពិភាក្សាដេញដោលបង្ហាញគោលនយោបាយហើយព្រះសម្មាសម្ពុទ្ធនៃយើងនឹងពេលដែលព្រះអង្គជួបសាសនាដទៃទីនឹងគឺព្រះអង្គពិភាក្សាដេញដោលផ្ដល់ទស្សនៈខុសត្រូវចម្រើនពរឧទាហរណ៍ក្នុងចំណុចមួយដែលថាយើងអាចលើកជាឧទាហរណ៍បានក្នុងសម័យកាលព្រះអង្គនឹងក៏មានការរើសអើងជាតិសាសន៍ឬអើងពូជពងវងតកូលដែរមានតកូលមួយគេហៅសោត្រៈនឹងគេទុកថាតកូលនឹងជាមនុស្សថោកទាបកើតពីបាតជើងព្រំមកចាំគ្មានសិទ្ធិសេរីភាពក្នុងការធ្វើអីទាំងអស់មានកាតព្វកិច្ចមួយគឺថាបំរើគេដាច់ថ្លៃមួយជាតិមួយជីវិតអញ្ចឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គលើកព្រះអង្គយល់អត់យល់ស្របតាមចំណុចហ្នឹងគឺថាថ្លៃថោកអាក្រក់ល្អវាមិនមែនដោយសារជាតិកំណត់ទេគឺដោយសារអំពើហើយព្រះអង្គយកគោលគំនិតយកទស្សនៈហ្នឹងព្រះអង្គធ្វើបដិវត្តបដិរូបទៅឆ្លោកបង្ហាញទៅឆ្លោកបង្ហាញទៅធ្វើដេបិតជាមួយនឹងមេដឹកនាំដទៃទៀតឧទាហរណ៍ព្រះអង្គថាបើសិនជាមនុស្សអាក្រក់ធ្វើមនុស្សខ្សត់ធ្វើអំពើអាក្រក់ក៏ចោលដែរហើយកូននាយករដ្ឋមន្ត្រីក្មួយនាយករដ្ឋមន្ត្រីក៏ដោយតែកាលណាធ្វើអំពើអាក្រក់ជាអក្រិតជនជាអ្នកជួញដូរគ្រឿងញៀនអីជាមនុស្សអាក្រក់ហើយអញ្ចឹងទាំងអស់ហ្នឹងយើងអាចបង្ហាញឲ្យឃើញថាល្អអាក្រក់វានៅលើអំពើចម្រើនពរអរគុណប្រគុណម្ចាស់ហើយថ្ងៃចុងសប្តាហ៍នេះដូចជាថ្ងៃស្អែកនេះហើយប្រគុណម្ចាស់ដែលត្រូវទៅធ្វើធម្មសាគឆានឹងនៅឯរដ្ឋ Illinois ក្រុង Chicago ប្រគុណម្ចាស់ដំណើរការនឹងនៅដដែលទេពោចន្ទនពោសូមអរគុណចំពោះសមាគមខ្មែរដែលអ្នករៀបចំមានញោមតាំងចន្ទាញោមជាញោមឈិនហើយនិងញោមកុំផាដែលជាសមាគមខ្មែរនៅទីនោះមានសារៈមន្ទីរមានអីផងគាត់សហការគ្នារៀបចំទទួលធម្មសាគឆាហើយគាត់បានប្រឹក្សាផងនិងសបាយចិត្តថាមិនដែលមានទេព្រោះយូរណាស់មកហើយយើងធ្លាប់ឃើញតែពុទ្ធបរិស័ទខ្មែរសហគមន៍ខ្មែរនៅក្រៅប្រទេសមានអាមេរិកជាដើមទទួលតែធម្មកថាមកសម្ដែងធួទិសនាប៉ុន្តែធម្មសាគឆាដើម្បីបង្ហាញអំពីឆន្ទៈនិងការបណ្ដុះមនសិការអោយប្រើប្រាស់ពុទ្ធវាទនឹងប្រើប្រាស់ពុទ្ធវចនៈក្នុងគូលបំណងដោះស្រាយបញ្ហាជាតិជាលើកទី1ដែលគួរធ្លាប់ឃើញដូច្នេះពួកគាត់សប្បាយចិត្តទន្ទឹមនឹងពួកគាត់សប្បាយចិត្តក៏ថ្មសូមចម្រើនពរញាតិញោមដែលនៅជុំវិញហ្នឹងទៅចូលរួមពីព្រោះនឹងបង្ហាញពីទូននីតិប្រសង់ក្នុងការអភិវឌ្ឍសង្គមទូននីតិប្រសង់ក្នុងការផ្ដល់ទស្សនៈឲ្យអ្នកយុបាយផ្ដល់គំនិតឲ្យអ្នកយុបាយជួយផ្ដល់នៃគំនិតឬក៏ថាតំបូនមានឲ្យអ្នកយុបាយហ្នឹងចេះប្រើប្រាស់គូលការណ៍ពុទ្ធសាសនាឲ្យត្រូវជាមួយនឹងពរត់របស់ខ្លួនព្រោះពរត់ខ្មែរជឿលើពុទ្ធសាសនាមិនចង់ទាញឲ្យអ្នកដទៃចូលពុទ្ធសាសនាទេចង់ឲ្យទាញទស្សនៈហើយនឹងពុទ្ធវត្តនឹងយកមកប្រើឲ្យមនុស្សទាំងអស់គ្នាទទួលបានសេចក្តីសុខឧទាហរណ៍ដូចយើងលើកគូលការណ៍សង្គហធម៌សហរដ្ឋអាមេរិកគេអត់មានពុទ្ធសាសនាទេប៉ុន្តែគេបង្កើតគូលការណ៍សង្គហធម៌នេះឯងអត់ការងារធ្វើក៏គេឲ្យរស់នេះឯងមានការងារធ្វើក៏អាចរស់បានសង្គហធម៌ប្រែជាភាសាសាមញ្ញថាម៉េចប្រែមកថាសង្គ្រោះដល់អ្នកទន់ខ្សោយឧទាហរណ៍យើងមើលឧទាហរណ៍ស្រុកអាមេរិកនេះ Social Security Income SSI នេះគឺជាគោលការណ៍ប្រពុតសុទ្ធសាធដែលគេបង្កើតគោលការណ៍មួយដើម្បីចែករំលែកហើយប្រពុតនឹងប្រើគោលការណ៍សង្គហធម៌ហើយនឹងទានអ្នកក្នុងសង្គហធម៌នឹងបែងចែកទៅជាទានផងឲ្យចេះចែកមានរបស់មួយចែករំលែកចែកគ្នានៅស្រុកអាមេរិកនេះគេបង្រៀនឲ្យមនុស្សគេចេះដើរលើផ្លូវត្រូវអ្នកមានខ្ពស់ត្រូវជួយអ្នកមានមធ្យមអ្នកមានមធ្យមជួយអ្នកក្រ
យើងនេះបងពួនច្រើនមកបើអ្នកមានកន្តកពោះបើថាមិនជួយរដ្ឋាភិបាលដល់ទូស្រុកខ្មែរយើងតកែតកែធំធំជួយសង់សាលារៀនឲ្យសម្ដេចដែលជួយដែរតាជួយស្រុកជួយសង់សាលារៀនជួយអីនេះវាមិនមែនធ្វើក្នុងនាមណែម្ចាស់ជំនួយសុខសាស្ត្រទេធ្វើដើម្បីទុកទល់មុខរបរគណៈធ្វើដើម្បីបានឈោះក្បែរនាយករដ្ឋមន្ត្រីធ្វើដើម្បីបាននាយករដ្ឋមន្ត្រីហៅឈ្មោះហើយបើអ្នកណាមួយដែលមាននាយករដ្ឋមន្ត្រីហៅឈ្មោះហើយទោះជាកាប្រីក៏គេមិនចាប់បើឮថាជាមិត្តភក្តិឬក៏ជាជំនួយការឬទីប្រឹក្សានាយករដ្ឋមន្ត្រីចាប់កូនគេក៏មានណាហ៊ានរោរឿងកាប្រីខ្មែរក៏មានណាហ៊ានរោរឿងលោកអាគីជាតិក៏មានណាហ៊ានរោរឿងលោកដល់ដៃពុទ្ធសាសនាបណ្ឌិតទៀតក៏អ្នកណារិះគន់ហៅគេគិតនៃអកតិនេះអកតិមែនតើគឺអ្នកលួចទ្រព្យសម្បត្តិជាតិទៅលក់វាដើរផ្ទុយអញ្ចឹងណាអញ្ចឹងនៅសហរដ្ឋអាមេរិកគេមិនមែនធ្វើដើម្បីគេបានដើបក្បែរប្រធានាធិបតីត្រាំទេគេធ្វើក្នុងកតាបកិច្ចហើយរដ្ឋបានចែងច្បាប់មួយដើម្បីផ្ដល់ឱកាសឲ្យពួកនោះអាចដោះខ្លួនបានកុំឲ្យធ្វើខុសកុំឲ្យលួចពួនកុំឲ្យអីប្រមូលប្រាក់មកឲ្យសេចក្ដីមកប៉ុន្តែបើចង់ទីពួនផុតចង់រួចចឹងអីឯងធ្វើមូលធិមួយអញ្ចឹងទៅជាសង្គ្រោះនេះដែលទីឃើញគឺបង្រៀនឲ្យមនុស្សចេះដើរលើផ្លូវត្រូវចេះធ្វើអំពើល្អអញ្ចឹងកម្មវិធីនៅទីក្រុង Chicago នឹងចាប់ផ្ដើមពីម៉ោងប្រមាណទៅដែរគុណម្ចាស់កម្មវិធី Chicago ថ្ងៃស្អែកនេះនឹងចាប់ផ្ដើមពីព្រឹកជួបជុំគ្នាធ្វើពិធីសាសនាចាប់ពីម៉ោង 2:10 កន្លះទៅជាវេទិកាធម្មសាកាឆាដែលផ្ដល់ឱកាសឲ្យព្រះអង្គទាំង3អង្គធ្វើបទបង្ហាញពីការងារដែលព្រះអង្គធ្វើបានជោគជ័យក្រោយមកឲ្យញាតិញោមសួរប៉ុន្តែសូមឆ្លៀតឱកាសនេះចង់ចម្រើនពរថាកិច្ចការរបស់ក្រុមប្រសងឈុចចន្ទៈមកដល់ពេលនេះយើងធ្វើបានជោគជ័យបានជំរុញឲ្យខ្មែរស្នេហាជាតិនេះប្រជាធិបតេយ្យនឹងជ្រែងបទចម្រៀងមួយបទគឺពាក្យហិកាមិនតបឆ្នោតចម្រៀងនឹងពរោះតាមបែបបទកន្ទ្រឹមហើយក្រៅពីនោះទៀតក៏បានខាងណាអ្នកច្រៀងអ្នកប្រគំខាងមីនីសូតាជាវេទិកាទី1ដែលមានញាតិញោមចាប់អារម្មណ៍ហើយគិតជួយរៀបចំប្រគំតន្ត្រីជ្រែងបទនោះបានយ៉ាងលឿនហើយក្រៅពីនោះអ្នកមនីសតាបានទៅសេសម្បត្តិមកកាន់ក្រមអាត្មាសូមឲ្យជំរុញការងារប្រសងសុចន្ទៈនឹងឲ្យទៅជាអង្គការចាត់តាំងមួយធំទូលំទូលាយតំណាងគ្រប់ទាំង3ទ្វីបទ្វីបអូសានីទ្វីបអាមេរិកហើយនិងទ្វីបកម្ពុជាចង់ឲ្យបានទៅជាអង្គការមួយដើម្បីយើងបានជាសម្លេងយ៉ាងហោចណាស់គឺប្រើប្រាស់ទូនីតិប្រសងសុចន្ទៈដើម្បីចេញសេចក្តីថ្លែងការណ៍ចេញសេចក្តីថ្កោលទោសទៅលើការបោះឆ្នោតក្នុងឆ្នាំ2018នេះអញ្ចឹងបានអាត្មានឹកឃើញពីបន្ទប់ស្ថានភាពបើមានសមាជិកថែមួយទៀតក្រុមប្រសងសុឆន្ទៈកើនសមាជិក46ពួកមុនមាន45ប៉ុន្តែអកុសលបន្ទប់ស្ថានភាពនៅក្នុងព្រះរាជាណាចក្រកម្ពុជាត្រូវបានរដ្ឋាភិបាលឆាឆាវយាយីយើងធ្វើមិនបានអាត្មាគឺថាជីវិតឱកាសនេះខ្ញុំកណាក៏សូមផ្ទូលប្រគេនប្រគុណម្ចាស់ដែរថាអាស៊ីសេរីនឹងព្យាយាមខិតខំបំពេញទូនីតិជាបន្ទប់ស្ថានភាពនៅក្នុងរយៈពេលបោះឆ្នោតនេះហើយខ្ញុំកណាក៏សូមនិមន្តប្រគុណម្ចាស់ឲ្យសូមប្រគុណម្ចាស់ជាសមាជិកមួយរូបនៃបន្ទប់ស្ថានភាពក្នុងការត្រួតពិនិត្យការបោះឆ្នោតនៅប្រទេសកម្ពុជានេះក្នុងពេលដែលអវត្តមានបន្ទប់ស្ថានភាពមែនទែនអវត្តមានអ្នកសង្កេតការអីនេះជាដើមហើយខ្ញុំកណាក៏សូមឲ្យការធ្វើសន្និសីទកិច្ចការស្អែកនេះនៅទីក្រុង Chicago នេះបានជោគជ័យខ្ញុំកណាក៏ធ្លាប់បានទៅឃើញសមាជិកសមាជិកានៃសមាគមខ្មែរនៃសហគមន៍ខ្មែរនៅឯទីក្រុង Chicago រដ្ឋ Illinois នឹងដែរពួកគាត់ខិតខំប្រឹងប្រែងណាជាពិសេសសារមន្ត្រីធ្វើនឹងធ្វើនៅសារមន្ត្រីរដ្ឋបណ្ដងបាទខ្ញុំកណាក៏ធ្លាប់ទៅនឹងដែរហើយតាមពិតខ្ញុំកណាចង់ទៅណាស់ប៉ុន្តែហេតុថាមានភារកិច្ចផ្សេងទៀតហើយមានបញ្ហាសុខភាពផងក៏សូមទោសមិនបានទៅហើយខ្ញុំកណាសូមអរគុណប្រគុណម្ចាស់ទាំង3អង្គតែប៉ុណ្ណេះហើយយើងទៅជួយគ្នាថាយើងនឹងចង់ទៅជួយគ្នាអំពីរឿងកត្តានីតិរបស់ប្រជាពលរដ្ឋដែលធ្វើពីអីកាមិនទៅបោះឆ្នោតហើយតើគាត់អាចធ្វើអីបានខ្លះទៀតដេកផ្ទះឈ្នះស្អាតឬមួយក៏ធ្វើយ៉ាងណាតទៅទៀតប៉ុន្តែហើយតាពេលវេលាមិនអនុញ្ញាតនឹងខ្ញុំកណានឹងសូមនិមន្តប្រគុណម្ចាស់ម្ដងទៀតនៅថ្ងៃណាមួយដើម្បីមកជជែកគ្នាអំពីរឿងនេះបងប្អូនបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទខ្ញុំបាទជួនចាត់បុតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីត្រីសួស្តី